សួស្តីអ្នកទាំងអស់គ្នាមុនចូលវីដេអូខ្ញុំចង់និយាយថាព្រោះតែមានរឿងខ្លះមិនអាចផុសក្នុង YouTube បានដោយសារបញ្ហាមួយចំនួនដូច្នេះខ្ញុំក៏មានក្រុម Telegram មួយដែរដែលទុកផុសរឿងតម្លៃមិនសូវថ្លៃនោះទេគ្នាយើងគ្រាន់តែកាហ្វេមួយកែវប៉ុណ្ណោះអ្នកទាំងអស់គ្នាអាចមើលរឿងមួយខែហើយបង់3ខែបានថែមឲ្យមួយខែទៀតមិនតែប៉ុណ្ណោះនៅពេលដែលខ្ញុំធ្វើរឿងហើយខ្ញុំនឹងតម្លាក់ចូលក្នុង Channel នឹងមុនបន្ទាប់មកតតែថ្ងៃស្អែកបានខ្ញុំផុស YouTube គ្នាយើងបានណាគេចង់ចូលក្រុម Complete Chat មក Telegram ខ្ញុំណា link ដាក់នៅក្នុង comment អរគុណច្រើនភាគទី5ឃើញថាកូនប្រុសសប្បាយចិត្តដូច្នោះម្ដាយរបស់ទូប្រុសមិនដាច់ចិត្តធ្វើឲ្យគេអស់សង្ឃឹមដូច្នោះគាត់ក៏បានខកទៅនិយាយគ្នាជាមួយហាណាជាពិសេសក្រោយពេលនាងដឹងថាអាស៊ីតូបានមកកន្លែងធ្វើផ្ទះទាំងមិនសុំម្ដាយហាណាក៏បានខកទៅស្ដីបន្ទោសទូប្រុសទាំងយប់គេក៏បានស្ដីឲ្យហាណាវិញថាមិនមែនជារឿងរបស់នេះនោះទេខ្វល់ច្រើនម៉េះពេលនោះបងប្រុសរបស់អាស៊ីតូក៏បានសួរហាណាថារបបញ៉ាំអាហារនេះក៏ឲ្យទូប្រុសញ៉ាំតាមនឹងមែនហាណានិយាយថាត្រឹមត្រូវមិនតែប៉ុណ្ណោះនាងនិយាយអំពីផលប្រយោជន៍ល្អនៅពេលដែលញ៉ាំតាមរបបអាហារដែលនាងបានរៀបចំហាណាពិតជាមិនដឹងទេហេតុអ្វីនាងបាច់ជាចង់រៀបចំរបបអាហារឲ្យទូប្រុសប៉ុន្តែនាងក៏រំពឹងថាទូប្រុសនឹងឯងនិយាយបញ្ចុះបញ្ចូលម្ដាយរបស់ខ្លួនត្បិតតែមានអារម្មណ៍ថាហាណាចេះកោះខ្វាយរឿងរបស់គេច្រើនប៉ុន្តែនាងនិយាយក៏មិនខុសដែរខាងនេះម្ដាយរបស់ទូប្រុសបានផឹកយ៉ាងស្វឹងហើយបន្ទោសខ្លួនឯងនៅពេលនិយាយពាក្យសម្ដីដ៏គួរឲ្យខ្មាស់ទាំងអស់នោះកាលពីល្ងាចមិញសូម្បីតែអាស៊ីតូក៏ពិតជាភ្ញាក់ផ្អើលព្រោះក្នុងភ្នែកទូប្រុសម្ដាយរបស់គេពិតជារឹងមាំនេះជាលើកទី1ហើយដែលអាស៊ីតូមើលឃើញម្ដាយទុនជ្រាយបែបនេះក្រោយពេលគិតគូរហើយទូប្រុសក៏បានប្រាប់ទៅហាណាថាគេចង់ខ្លាចជាកីឡាករអាជីពតតែអញ្ចឹងទើបគេអាចរកលុយបានច្រើនហើយជួយឲ្យជីវិតរបស់ម្ដាយបានប្រសើរជាងមុនព្រោះអាស៊ីតូជឿជាក់ថាមានតែបាល់ទាត់ប៉ុណ្ណោះដែលគេធ្វើល្អជាងគេបង្អស់ដូច្នោះទោះជាយ៉ាងណាក៏ដោយក៏គេត្រូវតែខ្លាចជាកីឡាករទាត់តែបានបើបញ្ចុះបញ្ចូលម្ដាយមកតូshowមិនបានទេគេក៏ត្រូវតែរកវិធីផ្សេងដែរបន្ទាប់ពីទូប្រុសនិយាយពាក្យនោះចប់ក៏ចែកដានជាពេលវេលាដែលម៉ាក់គេត្រឡប់មកវិញពេលនេះក៏ពិតជាមិនដឹងថាត្រូវប្រឈមមុខជាមួយកូនប្រុសបែបណានៅខាងក្រៅរាល់ពាក្យសម្ដីដែលទូប្រុសនិយាយគាត់បានស្ដាប់ឮទាំងអស់ព្រោះតែអៀនពេកដូច្នោះគាត់ក៏បានបើកទ្វារចេញមកធ្វើវត្តជាស្ដីបន្ទោសឲ្យពីអ្នកបងប្អូនយប់ហើយនៅយកទូរស័ព្ទទៅនរណាគេទៀតដឹងអស់លុយអស់ភ្លើងអត់ដូច្នោះពីអ្នកបងប្អូនគេក៏បានត្រូវម៉ាក់ទេសនាឲ្យស្ដាប់រវល់តែស្ដាប់ម៉ាក់ស្ដីឲ្យពេកដូច្នោះទូប្រុសភ្លេចថាមិនទាន់បិទទូរស័ព្ទដែលកំពុងតែខលជាមួយហាណាឃើញដូច្នោះម្ដាយរបស់ទូប្រុសក៏បានឆក់ទូរស័ព្ទពីអាស៊ីតូដើម្បីនិយាយគ្នាជាមួយនាងក៏បានសួរហាណាថាត្រូវចំណាយលុយប្រមាណដើម្បីឲ្យទូប្រុសទៅតូshowគ្រាន់តែឮដូច្នោះភ្លាមហាណាបញ្ញាប់យកឯកសារចេញមកដើម្បី research មើលភ្លាមប្រហែលថ្ងៃបន្ទាប់មកម្ដាយរបស់ទូប្រុសជាមួយអ្នកនៅខាងក្លឹបហាត់បាល់បានពិភាក្សាគ្នាយ៉ាងច្រើនរីឯអាស៊ីតូវិញមានរឿងជាច្រើនដែលគេចង់បកស្រាយហើយនិយាយជាមួយម្ដាយប៉ុន្តែមិនអាចហាមមាត់រួចពេលវេលាក៏បានកន្លងផុតទៅមួយរយៈពេលរដូវកាលរីកក៏បានមកដល់ម្ដាយក៏បានរៀបចំកៅអៅឲ្យទូប្រុសព្រោះវាក៏ជាពេលវេលាដែលទូប្រុសត្រូវឡើងទីក្រុងតូshowហើយដែរគាត់ក៏ចាប់អារម្មណ៍ឃើញថាមានកៅអៅខ្លះកូនប្រុសរបស់ខ្លួនពាក់មិនល្មមទៀតទេព្រោះពេលនេះគេធំហើយរីឯទូប្រុសមានពាក្យខ្លះនៅក្នុងចិត្តគេចង់និយាយចេញមកប៉ុន្តែនៅតែមិនអាចនិយាយបានបន្ទាប់មកទូប្រុសក៏បានទៅសាលារៀនដើម្បីជម្រាបលាមិត្តភ័ក្តិទាំងអស់គ្នាឡើងទីក្រុងតូshowមិត្តភ័ក្តិទាំងអស់គ្នាពិតជាភ្ញាក់ផ្អើលនៅពេលទទួលបានដំណឹងថាថ្ងៃនេះទូប្រុសឡើងទីក្រុងតូshowព្រោះគេមិនបានប្រាប់មុនមូលហេតុដែលទូប្រុសធ្វើបែបនេះគឺមិនចង់មានការលាគ្នាទាំងទឹកភ្នែករវាងមិត្តភ័ក្តិនៅស្ថានីយ៍រថភ្លើងបងប្រុសក៏បានរំលឹកអាស៊ីតូថាប្រសិនជាជួបអ្វីលំបាកកុំភ្លេចប្រាប់គាត់នឹងរកវិធីជួយដោះស្រាយឲ្យមិនតែប៉ុណ្ណោះបងប្រុសរបស់គេក៏ពិតជាចង់អរគុណហាណាយ៉ាងខ្លាំងនាងបានខំប្រឹងសផលនឹងជួយនិយាយជាមួយម្ដាយទូប្រុសយ៉ាងច្រើនដើម្បីឲ្យទូប្រុសបានទៅលេងបាល់នៅតូshowកលេចមកខាងទូប្រុសវិញរឿងសោកស្ដាយតែមួយគិតពេលនេះគេមិនទាន់បានធ្វើគឺនិយាយអំពីរឿងក្នុងចិត្តឲ្យម៉ាក់ស្ដាប់ប៉ុន្តែបើចង់ដេញតាមក្តីសម័យរបស់ខ្លួនទូប្រុសត្រូវតែហ៊ានដើរទៅមុខពេលដល់សន្តានីយ៍រថភ្លើងគេពិតជាភ្ញាក់ផ្អើលនៅពេលដែលឃើញមិត្តភ័ក្តិកំពុងតែរងចាំនៅទីនេះគ្រាន់តែទទួលបានដំណឹងថាទូប្រុសចាក់ចេញទៅពួកគេបានរត់មកយ៉ាងលឿនត្បិតតែពិតជារំភើបចិត្តប៉ុន្តែទូប្រុសបដិញ្ញាចិត្តថាមិនយំនោះទេព្រោះខ្លាចថាមកអាក្រក់មើលបន្ទាប់ពីថតរូបធ្វើជាអនុស្សាវរីយ៍ហើយក៏ដល់ពេលដែលទូប្រុសត្រូវតែចាក់ចេញទៅដែរមិត្តភ័ក្តិរបស់អាស៊ីតូក៏បានយំហើយនិយាយថាពួកគេនៅទីនេះរងចាំទូប្រុសត្រឡប់មកវិញលេងបាល់ជាមួយគ្នាឃើញដូច្នោះទូប្រុសក៏សន្យាថាគេនឹងក្លាយជាកីឡាករលេខ1នៅលើពិភពលោកពេលនោះបងប្រុសក៏បានបកគោថងមួយដែលម៉ាក់រៀបចំឲ្យទូប្រុសជាពិសេសហើយរំលឹកគេថាតើតឡើងរថភ្លើងទៅបើកមើលបានក្រោយនោះមានសម្បត្តិមួយដែលម៉ាក់របស់គេបានសរសេរដោយផ្ទាល់ដៃទៀតទូប្រុសពិតជាភ័យហើយងឿងឆ្ងល់មិនដឹងថាមានរឿងអ្វីម៉ាក់មិននិយាយផ្ទាល់នោះទេបែរជាសរសេរសម្បត្តិទៅវិញនឹកឃើញដល់រឿងកាលពីនៅតូចម៉ាក់ឧស្សាហ៍ស្ដីឲ្យទៀតធ្វើឲ្យទូប្រុសកាន់តែភ័យទូប្រុសខ្លាចថាម៉ាក់មិនព្រមឲ្យគេទៅដូច្នោះគេប្រកាសជាមិនដាច់ចិត្តទៅនោះទេបើសិនជាអានវាប៉ុន្តែពេលហាយជីមកមើលទូប្រុសពិតជាភ្ញាក់ផ្អើលក្នុងនោះមានកាតធនាគារមួយមិនតែប៉ុណ្ណោះនៅមានសភៅសន្សំលុយទៀតក្រៅពីនោះនៅមានសម្បត្តិមួយហើយគាត់បានសរសេរក្នុងនោះថាគាត់សុំទោសនៅពេលដែលមិនអាចជួយដំណើរទូប្រុសគាត់បានដឹងថាកូនប្រុសពិតជាខំប្រឹងក្នុងរយៈពេលកន្លងមកលុយគ្រប់យ៉ាងក៏បានបង់ឲ្យរួចរាល់អស់ទៅហើយប៉ុន្តែលុយដែលនៅសល់នៅទីនេះគឺទុកឲ្យទូប្រុសចាយវាយគាត់ខ្លាចថាខ្លួននឹងចាយអស់លុយដូច្នោះក៏បានបកគោវាឲ្យទូប្រុសទាំងអស់ហើយគាត់ក៏បានសុំទោសនៅពេលដែលកិច្ចវេះអាស៊ីតូរហូតប៉ុន្តែគាត់ដឹងច្បាស់ថាកូនប្រុសចង់និយាយអ្វីប៉ុន្តែគាត់គ្មានភាពក្លាហានដើម្បីប្រឈមមុខនៅពេលដែលទូប្រុសនិយាយពាក្យទាំងអស់នោះទេអានហើយប្រហែលជួរដំបូងទូប្រុសក៏បានធ្វើជាសើចព្រោះនេះមិនមែនជាម្ដាយដែលគេធ្លាប់ស្គាល់ប៉ុន្តែពេលអានដល់កន្លែងចុងក្រោយទូប្រុសក៏បានហូរទឹកភ្នែកគាត់បានសុំទោសព្រោះរយៈពេលកន្លងមកមិនទិញឲ្យទូប្រុសស្បែកជើងថ្មីមួយគូណាសោះដូច្នោះលើកនេះលាគ្នាក៏សម្រេចចិត្តថានឹងទិញឲ្យទូប្រុសមួយគូថ្មីដើម្បីទូប្រុសខំប្រឹងជាងមុនម៉ាក់របស់អាស៊ីតូពិតជាព្រួយបារម្ភឲ្យគេគាត់ដឹងថាកូនប្រុសមានចរិតឆេវឆាវប៉ុន្តែក៏មិនយល់ច្បាស់ពីបាល់ទាត់ដើម្បីដឹងថាកូនប្រុសអាចមានអនាគតឬក៏អត់ប៉ុន្តែទោះជាយ៉ាងណាគាត់នៅតែមានមោទនភាពចំពោះកូនប្រុសម្នាក់នេះអានដល់ត្រង់ហ្នឹងទូប្រុសក៏ចាប់ដើមហូរទឹកភ្នែកគេបានយំយ៉ាងខ្លាំងដូចជាកូនក្មេងម្នាក់អញ្ចឹង
ខ្ញុំនឹកឃើញថាខ្ញុំជ្រើសយកផ្លូវជាអ្នកសម្ដែងរឿងម៉ាក់ខ្ញុំក៏គាត់ដឹងថាការងារខ្ញុំជាស្អីដែរប៉ុន្តែគាត់នៅតែគាំទ្រខ្ញុំហើយខ្ញុំចង់សួរគ្នាយើងចាំមកថាលើកចុងក្រោយអ្នកទាំងអស់គ្នាថតរូបជាមួយពុកម្ដាយគឺពេលណាសូម្បីតែខ្ញុំក៏អត់ចាំដែរនេះចឹងហើយបើមើលវីដេអូនេះចប់សូមអ្នកទាំងអស់គ្នាងើបឈរឡើងយកទូរស័ព្ទទៅថតរូបជាមួយពួកគាត់មកប៉ុស្តិ៍ទៅកុំភ្លេចណាស្រឡាញ់ឪពុកម្ដាយឲ្យច្រើនបើមិនទាន់ធ្វើអ្វីបានដើម្បីសងគុណគាត់ទេកុំធ្វើឲ្យគាត់ពិបាកចិត្តអីភាគទី6ក្រោយរយៈពេលធ្វើដំណើរចុងក្រោយទូប្រុសក៏បានដល់ Club Experience មិនដឹងថានរណាគេខ្លះនឹងបានជាប់ធ្វើជាកីឡាករនៅទីនេះប៉ុន្តែទូប្រុសសង្ឃឹមថានឹងមានអូតូម៉ូជាមួយនឹងតាជីបាណាពេលទូប្រុសចូលទៅក្នុងចៃដន្យក៏ជាពេលវេលាដែលក្រុមមួយកំពុងតែវឹកហាត់ពួកគេសុទ្ធតែជាកីឡាករដែលលេងនៅជេលិចទូប្រុសអាចមើលឃើញតាមតែកញ្ចក់ទូរទស្សន៍ប៉ុណ្ណោះ Asito ស្ទើរតែមិនជឿថាខ្លួនឯងមានឱកាសបានឃើញពួកគេនៅខាងក្រៅដោយផ្ទាល់ភ្នែកមានក្មេងស្រី2នាក់ចាប់អារម្មណ៍ឃើញថាទូប្រុសគឺជាកីឡាករដែលបានវឹកហាត់លើកមុនមើលឃើញអវ៉ាន់ច្រើនដូច្នោះពួកគេក៏ដឹងថា Asito បានជាប់ធ្វើជាកីឡាករនៅក្រុមយុវជននារីពាក់វ៉ែនតាក៏បានកាន់ដៃរបស់ទូប្រុសទៅសារមិនចេះឈប់ព្រោះនាងមើលឃើញពីទេពកោសល្យលេងបាល់របស់ទូប្រុសដែរហើយនាងក៏បានបញ្យល់ឲ្យអាស៊ីតូដឹងពីការវឹកហាត់របស់ក្រុមមួយតាំងពីពេលដែលតារាងបានសងចិត្តគ្នាហើយក្រុមយុវវ័យមានឱកាសបានមើលក្រុមមួយវឹកហាត់បាល់ជារៀងរាល់ថ្ងៃប្រសិនជាសំណាងពួកគេនៅបានសើច្បងនៅក្រុមមួយបង្រៀនឲ្យខ្លះៗទៀតកំពុងតែមើលយ៉ាងឆ្លុះអង្វែងទូប្រុសក៏ប្រទះឃើញថាអូតូម៉ូក៏នៅទីនេះក្រៅពីនោះតាជីបាណាក៏កំពុងតែអូវលីរបស់ខ្លួនដើរមកដែរខានជួបគ្នាកន្លះឆ្នាំពួកគេក៏បានអោបគ្នាយ៉ាងសប្បាយចិត្តការពិតតាជីបាណាជាមួយអូតូម៉ូដឹងថានរណាគេជាប់និងនរណាគេធ្លាក់បាត់ទៅហើយព្រោះពួកគេមានទូរស័ព្ទដៃមានតែទូប្រុសប៉ុណ្ណោះរងចាំតតែសបុតមកដល់ទើបដឹងក្នុងចំណោមកីឡាករទាំង86នាក់មកធ្វើតេស្តមានតែពួកគេ3នាក់ប៉ុណ្ណោះដែលជាប់ត្បិតតែអូតូម៉ូជាមួយតាជីបាណាមានផ្ទះនៅជិតនឹងប៉ុន្តែពួកគេសម្រេចចិត្តថារស់នៅក្នុងអិនតេដើម្បីមានជីវិតឯករាជ្យក្នុងចិត្តរបស់ទូប្រុសមិនអាចលាក់បានការសប្បាយនោះទេនៅពេលដែលជួបបានមនុស្សស្គាល់នារីទាំងពីរនាក់នោះក៏បានយកសភៅជិះមកដើម្បីសុំហត្ថលេខារបស់ពួកគេទាំង3នាក់ហើយសអ៊ីថ្ងៃអនាគតពួកគេល្បីឈ្មោះទៅហត្ថលេខានឹងមានតម្លៃហើយនៅពេលបង្រងចុះហត្ថលេខាស្រាប់តែទូប្រុសបានមើលឃើញกระดาษមួយសន្លឹកលើនោះគឺឈ្មោះរបស់កីឡាករ Kuribayashi ព្រោះតែមិនដឹងថាជានរណាគេដូច្នោះទូប្រុសបង្រងនឹងសញ្ញាគៀននឹងប៉ុន្តែសំណាងបាននារី2នាក់នោះខាត់តាន់ព្រោះពួកនាងជឿជាក់ថាទៅថ្ងៃអនាគតហត្ថលេខារបស់កីឡាករម្នាក់នោះប្រកាសជាមានតម្លៃជាមិនខានអូតូម៉ូពិតជាកែនៅពេលដែលទូប្រុសមិនស្គាល់ Kuribayashi គឺជានរណាគេដូច្នោះគេក៏បានបាយក្បាលទូប្រុសចូលតារាងវឹកហាត់ដើម្បីឲ្យស្គាល់ត្បិតតែយុវវ័យក្មេងប៉ុន្តែបច្ចេកទេសលេងបាល់របស់គេពិតជាល្អបានចុះទាំងកសែតទៀតក្រៅពីនោះនៅបានវឹកហាត់ជាមួយនឹងក្រុមមួយហើយចូលប្រកួតជ័យលិចអ្នកគាំទ្ររបស់ Experience ទាំងអស់គ្នាជឿជាក់ថាទៅថ្ងៃអនាគតគេនឹងជាកីឡាករដ៏សំខាន់ក្នុងក្រុមជប់នោះពួកគេទាំង3នាក់ក៏បានទៅដល់អិនតេនៅទីនោះពួកគេបានជួបកីឡាករ2នាក់របស់ក្រុមយុវជនដែលបានប្រកួតជាមួយពួកគេថ្ងៃមុនម្នាក់ដែលសក់ខ្មៅឈ្មោះថាយូម៉ាគឺជាខ្សែប្រយុទ្ធហើយប្រុសដែលមានសក់លឿងគឺកូនកាត់អង់គ្លេសមានឈ្មោះថាអាសាហ្គីគេគឺជាខ្សែការពារហើយពួកគេទាំង2នាក់ក៏មិនមែនជាសមាជិកក្នុងក្រុមយុវជនដែលមកពីក្រុមយុវជនថ្ងៃនោះខ្វះមនុស្សប៉ុណ្ណោះទៅពួកគេចូលលេងតាំងពីជួបអាសាហ្គីលើកដំបូងអូតូម៉ូបានចាប់ទុកគេជាសត្រូវព្រោះមនុស្សស្អីស្អាតហើយលេងបាល់លយទៀតតាជីបាណាក៏បានតំណាងឲ្យមិត្តភ័ក្តិរបស់ខ្លួនទាំង2នាក់ឡើងមកចាប់ដៃជាមួយនឹងសមាជិកចាស់ប៉ុន្តែអបមនីនិយាយស្ដីដូចជាមិនសូវពូកែយ៉ាងដូច្នោះពាក្យដែលប៉ែតនឹងនិយាយចេញមកដូចសារភាពស្នេហ៍ទៅកាន់គេចឹងធ្វើអ្នកទាំងអស់គ្នាឡើងក្រហមមុខថ្ងៃនេះមានសមាជិក11នាក់ដែលរើចូលនៅក្នុងអិនតេមនេះប៉ុន្តែមានកីឡាករម្នាក់មិនអាចតាក់ទងបានអស់វិធីគាត់ក៏សម្រេចចិត្តថាបែងចែកឧបករណ៍ជាមួយនឹងសម្លៀកបំពាក់ឲ្យអ្នកទាំងអស់គ្នាមុនលើដូច្នោះទូប្រុសពិតជាភ្ញាក់ផ្អើលព្រោះគេស្មានថាតតែប្រកួតប្រជែងគ្នាខ្លាំងណាស់ទើបមានកៅអៅប្រកួតពិតជានឹកស្មានមិនដល់ថាអាចទទួលបានងាយស្រួលបែបនេះនោះទេមិនតែប៉ុណ្ណោះប្រសិនជាកៅអៅបន្លាអាចយកឲ្យអ្នកផ្សេងបោកបានទៀតហើយប្រសិនជាវារហែកឬក៏ពាក់មិនល្មមទេអាចដូរអាថ្មីឲ្យបានហើយម្នាក់ដែលមកយឺតនោះក៏ជាមិត្តដែលនៅក្នុងបន្ទប់ជាមួយទូប្រុសដូច្នោះគាត់ក៏បានពឹងឲ្យទូប្រុសរក្សាអាយឲ្យប្រូមួយនឹងទៅអិនតេមនេះកាលពីមុនគឺក្រុមមួយធ្លាប់ស្នាក់នៅដូច្នោះនៅទីនេះមិនខ្វះអ្វីនោះទេមានទាំងកង់ទីនបន្ទប់ប្រជុំជាមួយនឹងកន្លែងហ្វឹកហាត់មិត្តរួមបន្ទប់របស់ទូប្រុសមានឈ្មោះថាតូហ្គាស៊ីប៉ុន្តែពេលនេះគេមិនទាន់មកដល់នោះទេរីឯទូប្រុសវិញស្ទើរតែមិនជឿថាខ្លួនឯងមកដល់ទីនេះដូចជាក្នុងក្តីសម័យអញ្ចឹងថ្ងៃស្អែករឿងដំបូងដែលពួកគេត្រូវទៅធ្វើនោះគឺថតរូបព្រោះតែរឿងមួយនេះហើយទើបអូតូម៉ូបានងើបតាំងពីម៉ោង5ដើម្បីសេរីសក់ឲ្យស្អាតព្រោះរូបរបស់ពួកគេនឹងបានដាក់ទៅលើទស្សនាវដ្តីបាល់ទាត់របស់ក្រុម Experience អូតូម៉ូក៏បានសួរពីមិត្តរួមបន្ទប់របស់ទូប្រុសព្រោះគេគឺជាកីឡាករមួយគត់ដែលក្រុម Experience បានអញ្ជើញចូលផ្ទាល់នៅឆ្នាំនេះប៉ុន្តែតាំងពីម្សិលមិញដល់ឥឡូវហើយកីឡាករម្នាក់នោះនៅតែមិនទាន់បង្ហាញមុខទៀតពេលនោះតាជីបាណាក៏បានណែនាំថែមមិត្តភក្តិម្នាក់ទៀតឲ្យទូប្រុសជាមួយនឹងអូតូម៉ូគេមានឈ្មោះថា Kuroda មិត្តរួមបន្ទប់របស់តាជីបាណាបន្ទាប់មកអាស៊ីតូក៏បានគៀកក Kuroda ឲ្យសួរថាមិនក៏អ្នកទាំងអស់គ្នាមកនិយាយជាមួយនឹងពួកគេទាំង3នាក់លើដូច្នោះ Kuroda ក៏បានសើចហើយនិយាយថាមកពីពួកគេមិនសូវប្រកែនិយាយគ្នាភាគច្រើនមានតែយូម៉ាជាមួយតាកេឈីម៉ាតែប៉ុណ្ណោះដែលជាអ្នករស់រាយប៉ុន្តែថ្ងៃនេះពួកគេក៏ពិតជាភ័យដូចគ្នាព្រោះវាគឺជាថ្ងៃដែលក្តីសម័យរបស់ពួកគេខ្លាចជាការពិតបន្ទាប់មកគឺកម្មវិធីស្វាគមន៍សមាជិកទាំង13នាក់ថ្មីចូលក្នុងក្រុម Experience ក្រុមវឹកសក់លឿងពាក់វ៉ែនតាម្នាក់នេះឈ្មោះថាអាគីគាត់ក៏ជាក្រុមវឹករបស់ក្រុមយុវជនតទៅពេលនេះទើបអាស៊ីតូដឹងថាកីឡាករដែលបង្ហាញមុខនៅថ្ងៃនេះសុទ្ធតែជាអ្នកខំប្រឹងពួកគេសុទ្ធតែឆ្លងកាត់វគ្គជម្រុះជាច្រើនទើបឯមកដល់ថ្ងៃនេះក្រុមវឹកដែលមានមុខមាត់ហើយ
មេធំអ្នកនេះឈ្មោះថា Daigo ជាអ្នកដែលបង្វឹកឲ្យ Gon ចំណែកក្រុមបង្វឹកដែលមានទឹកមុខត្រជាក់មួយនេះឈ្មោះថា Nozomi ក្រតក៏ជាអ្នកគ្រប់គ្រង Team B អ្នកទាំងអស់គ្នាដឹងថាពួកគេពេលនេះហាក់បីដូចទៅនឹងកីឡាករអាជីពអញ្ចឹងក្រុមយុវជនទៅបិទតែតូចប៉ុន្តែមានសមាជិកឡើងទៅដល់40នាក់ហើយមានតែ1ភាគ4នៃ40នាក់ប៉ុណ្ណោះដែលបានចូលលេងការប្រកួតពេញសិទ្ធអ្នកដែលសំខាន់ជាងគេក៏បានមកដល់គឺអ្នកគ្រប់គ្រង Fukuda ហើយកីឡាករណាដែលបានឡើង Team A នឹងសិទ្ធក្រោមការគ្រប់គ្រងរបស់ Fukuda គ្រាន់តែវត្តមានរបស់ Fukuda ធ្វើឲ្យអ្នកទាំងអស់គ្នានៅទីនោះមានការចាប់អារម្មណ៍យ៉ាងខ្លាំងខាងក្រៅមានក្មេងទំនើបម្នាក់បានមិត្តភ័ក្តិរបស់ខ្លួនជួយមកដល់មុខក្រុម Experience ហើយម្នាក់នេះក៏ជាមិត្តរងបន្ទប់របស់ទូប្រុស Togashi អ្នកទាំងអស់គ្នាពិតជាភ្ញាក់ផ្អើលហើយសង្ស័យថាតើមួយនេះវាលេងបាល់បានឬក៏អត់បន្ទាប់មក Asito ក៏បានបកគលឲ្យទៅ Togashi ហើយណែនាំខ្លួនឯងគឺជាមិត្តរួមបន្ទប់ជាមួយគេក្រៅពេលដែលដឹងថាទូប្រុសចូលមកទីនេះតាមវគ្គជម្រុះ86នាក់គេពិតជារੂរាយហើយចាប់ដៃរបស់ទូប្រុសយ៉ាងសប្បាយចិត្តប៉ុន្តែពេលដែលទូប្រុសត្រឡប់មកកន្លែងអង្គុយវិញ Kuroda ក៏បានរំលឹកទូប្រុសថាកុំស្និទ្ធស្នាលជាមួយបរិសម្នាក់នឹងពេកក្រៅវត្តមានរបស់ Togashi ធ្វើឲ្យអាណាព្យាបាលទាំងអស់គ្នាពិតជាព្រួយបារម្ភឲ្យកូនរបស់ខ្លួនដើម្បីសម្រួលស្ថានភាព Nozomi ក៏ចាប់ផ្ដើមសរសើរឲ្យលោកគ្រូបង្វឹក Fukuda កៅភ្នែករបស់ Fukuda ពិតជាល្អមនុស្សដែលគាត់ជឿរើសហើយប្រកាសជាមានអនាគតបន្ទាប់មកគឺដល់វេនរបស់លោក Fukuda និយាយមិនដឹងថាត្រូវនិយាយអ្វីដូច្នោះគាត់ក៏ហៅកីឡាករទាំងអស់គ្នាចេញទៅក្រៅលេងបាល់ហ្មងទៅវាគឺជាការប្រកួតផ្ទៃក្នុងរវាងកីឡាករថ្មីទាំងអស់គ្នាប៉ុន្តែមិនដឹងជាហេតុអ្វីទូប្រុសដូចជាមិនសូវចាប់អារម្មណ៍ចំពោះការប្រកួតមួយនេះដូច្នោះគេក៏បានដើរលេងជុំវិញទៅដើម្បីធូរស្រាលអារម្មណ៍ចៃដន្យអីកន្លែងដែលទូប្រុសសម្រាប់គឺជាបន្ទប់ប្រជុំរបស់គ្រូបង្វឹកដូច្នោះគេអាចស្ដាប់ឮពួកគាត់និយាយគ្នានៅខាងក្នុងពេលនោះ Hana ក៏បានយកបាយមកឲ្យបងប្រុសប៉ុន្តែពិបាកត្រង់ថាលោក Fukuda មិនចាំថាថ្ងៃនេះបានពឹងឲ្យ Hana យកបាយមកដូច្នោះញ៉ាំបាយមួយកីឡាករឲ្យបាត់ហើយឮដូច្នោះ Hana ចង់ផ្ទុះហ្មងនេះខំងើបតាំងពីព្រឹកដើម្បីធ្វើបាយប៉ុន្តែលោកពូ Fukuda បែរជានិយាយបែបនេះទៅវិញតាក់ទងជាមួយការប្រកួតផ្ទៃក្នុងបន្ទាប់នេះបាននរណាគេលេងល្អនឹងបានលេងនៅក្រុម A ពីមួយម៉ាត់នោះធ្វើឲ្យសមាជិកទាំងអស់គ្នាក៏ចាប់ផ្ដើមមានទឹកចិត្តដើម្បីប្រយុទ្ធប៉ុន្តែ Nozomi ពិតជាមិនយល់ស្របចំពោះគំនិតរបស់ Fukuda ព្រោះអ្នកទាំងអស់គ្នាទើបតែចូលមកប៉ុណ្ណោះពួកគេប្រកាសជាមិនទាន់ត្រឡប់ចំពោះទីនេះនោះទេក្រុមរបស់ Fukuda ក៏គិតចឹងប៉ុន្តែសម្រាប់គាត់មានតែលេងបាល់ប៉ុណ្ណោះដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាទម្លាប់បានបន្ទាប់មក Hana ក៏បានកាន់ប្រអប់បាយចាក់ចេញពីទីនោះប៉ុន្តែស្រាប់តែនាងឮលោក Nozomi និយាយអំពីទូប្រុសសម្រាប់ក្រុមវឹក Nozomi ប្រសិនជាទូប្រុសគ្មានការផ្លាស់ប្ដូរអ្វីដ៏គួរឲ្យអស្ចារ្យនោះទេមួយជីវិតនេះគេនឹងមិនអាចខ្លាចជាកីឡាករអាជីពបានឡើយហើយគេក៏ពិតជាមិនយល់ហើយអ្វីបែបជា Fukuda រឹងរូសចង់យកកីឡាករម្នាក់នោះមកព្រោះទូប្រុសអាចខ្លាចជាការបរាជ័យដំបូងរបស់ Fukuda ផងក៏ថាមិនត្រូវក្នុងស្ថានភាពដ៏តឹងតែងនោះស្រាប់តែ Hana បានស្រែកមួយម៉ាត់យ៉ាងលឺធ្វើឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលសម្រាប់ Hana ថ្ងៃនេះជាថ្ងៃដំបូងដូច្នោះកុំអាយវាយតម្លៃអ្វីទាំងអស់ណាមួយនាងក៏ជាអ្នកគ្រប់គ្រងដំបូងគេរបស់ទូប្រុសដូច្នោះមិនចង់ស្ដាប់ឮពាក្យទាំងអស់នោះទេ